ត្រទេសនិកជនជាទីមេត្រីរដ្ឋាភិបាលប្រទេសកូរ៉េខាងជើងបានអញ្ជើញឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាទៅបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសរបស់ខ្លួននៅពេលវេលាសមស្របណាមួយការអញ្ជើញរបស់រដ្ឋាភិបាលប្រទេសកូរ៉េខាងជើងបានធ្វើឡើងតាមរយៈលោករីគីសុងអនុរដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងក្នុងឱកាសដែលលោកចូលជួបសម្ដែងការគួរសមជាមួយប្រមុខការទូតកម្ពុជានៅល្ងាចថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2019នៅទីស្តីការក្រសួងការបរទេសនៅរាជធានីភ្នំពេញរដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េខាងជើងបានអញ្ជើញឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាដើម្បីទៅបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសរបស់ខ្លួនក្នុងពេលវេលាសមស្របណាមួយការអញ្ជើញរបស់រដ្ឋាភិបាលកូរ៉េខាងជើងបានធ្វើឡើងតាមរយៈលោករីខេសុងអនុរដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងក្នុងឱកាសលោកចូលជួបសម្ដែងការគួរសមជាមួយប្រមុខការទូតកម្ពុជានៅល្ងាចថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2019នៅទីស្តីការក្រសួងការបរទេសក្នុងរាជធានីភ្នំពេញនេះបើតាមលោកកុយគួងអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាក្រោយជំនួបនេះលោកកុយគួងបានបញ្ជាក់ប្រាប់ក្រុមអ្នកសារព័ត៌មានយ៉ាងដូចនេះថាក្នុងឱកាសនោះអនុរដ្ឋមន្ត្រីការបរទេសក៏បានផ្ញើនៅសេចក្តីអញ្ជើញពីរដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងអញ្ជើញឧបនាយករដ្ឋមន្ត្រីដើម្បីបំពេញទស្សនកិច្ចផ្លូវការនៅពេលវេលាសមស្របណាមួយអ្នកនាំពាក្យរូបនេះបានបន្តថាជាការឆ្លើយតបឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនបានទទួលនៅសេចក្តីអញ្ជើញនេះលោកសន្យាថាលោកនឹងរកពេលវេលាសមស្របណាមួយដើម្បីទៅធ្វើទស្សនកិច្ចនៅកូរ៉េខាងជើងនេះពេលខាងមុខផងដែរឧបនាយករដ្ឋមន្ត្រីក៏បានថ្លែងអំណរគុណដល់កូរ៉េខាងជើងផងដែរជាពិសេសប្រមុខរដ្ឋកូរ៉េខាងជើងគឺលោកគីមចុងអ៊ុនដែលបានថ្វាយសារជូនពរដល់អង្គព្រះមហាក្សត្រកម្ពុជាក្នុងឱកាសខួបលើកទី66ឆ្នាំនៃទិវាឯករាជ្យជាតិកម្ពុជាលោកចាត់ទុកថានេះគឺជាការបង្ហាញនៅទំនាក់ទំនងជិតស្និទ្ធរវាងថ្នាក់ដឹកនាំនិងថ្នាក់ដឹកនាំក៏ដូចជារវាងប្រទេសទាំងពីរសូមបញ្ជាក់ថាកម្ពុជានិងកូរ៉េខាងជើងបានបង្កើតទំនាក់ទំនងការទូតជាមួយគ្នានៅថ្ងៃទី20ខែធ្នូឆ្នាំ1964បើតាមលោកកុយគួងប្រមុខការទូតកម្ពុជាបានថ្លែងថាការធ្វើទស្សនកិច្ចរបស់អនុរដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងមកកម្ពុជានៅពេលនេះគឺជាផ្នែកមួយនៃការប្រារព្ធខួបលើកទី55នៃការបង្កើតទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរលោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណង់រឹងមាំក្នុងក្រុងមែនទេដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនវត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពី Stop Not ព្រីទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម៉ែត្រប៉ុណ្ណោះហើយជាតំបន់មាសមានការអភិវឌ្ឍស្រាប់លក្ខណៈអន្តរជាតិបូរីលេងនវត្រាតម្លៃទាបបំផុតនៅក្នុងទីក្រុង